ជំពូក2រីឯខ្ញុំបងប្អូនអើយកាលខ្ញុំបានមកឯអ្នករាល់គ្នានោះមិនបានមកដោយប្រើវោហារឬប្រាជ្ញាដ៏ឧត្តមដើម្បីនឹងប្រាប់សេចក្តីបន្ទាល់ពីព្រះដល់អ្នករាល់គ្នាទេត្បិតខ្ញុំបានផ្ដាច់ចិត្តថានៅក្នុងពួកអ្នករាល់គ្នានោះខ្ញុំមិនព្រមស្គាល់រឿងអ្វីទៀតក្រៅពីព្រះយេស៊ូវគ្រីស្ទទេហើយគឺដែលទ្រង់ត្រូវឆ្កាងផងខ្ញុំក៏បាននៅជាមួយនឹងអ្នករាល់គ្នាទាំងមានសេចក្តីកំសោយភិតភ័យហើយញាប់ញ័រជាច្រើនដែរឯពាក្យសម្ដីនិងវោហារអធិប្បាយរបស់ខ្ញុំក៏មិនមែនដោយពាក្យឧត្តុងឧត្តមដែលពូកែបញ្ចុះបញ្ចូលនោះដែរគឺដោយការសម្ដែងចេញជាព្រះវិញ្ញាណនិងព្រះចេស្តាវិញទេតើដើម្បីកុំឲ្យសេចក្តីជំនឿរបស់អ្នករាល់គ្នាបានតាំងនៅដោយប្រាជ្ញារបស់មនុស្សឡើយគឺដោយព្រះចេស្តានៃព្រះវិញប៉ុន្តែនៅក្នុងចំណោមមនុស្សគ្រប់លក្ខនោះយើងខ្ញុំក៏និយាយតាមប្រាជ្ញាដែរតែមិនមែនតាមប្រាជ្ញារបស់លោកីនេះឬរបស់ពួកចៅវាយនៅលោកីនេះដែលត្រូវសាបសូន្យនោះទេគឺនិយាយតាមតែប្រាជ្ញានៃព្រះវិញជាសក្តីអាកំបាំងដ៏លាក់ទុកដែលព្រះបានគិតគូរតាំងពីមុនអស់ទាំងកាលសម្រាប់ជាសិរីល្អដល់យើងរាល់គ្នាគ្មានចៅវាយណាក្នុងលោកីនេះបានស្គាល់សេចក្តីអាកំបាំងនោះឡើយបើបានស្គាល់នោះគេមិនបានឆ្កាងព្រះអង្គម្ចាស់ដ៏មានសិរីល្អទេដូចមានសេចក្តីចែងទុកមកថាសេចក្តីដែលភ្នែកមិនដែលឃើញត្រចៀកមិនដែលឮហើយចិត្តនឹកមិនដែលដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់ព្រះទ្រង់បានសម្ដែងឲ្យយើងរាល់គ្នាឃើញសេចក្តីទាំងនោះដោយសារព្រះវិញ្ញាណទ្រង់ត្បិតព្រះវិញ្ញាណនៃទ្រង់ស្ទង់មើលគ្រប់ទាំងអស់ព្រមទាំងសេចក្តីជ្រាលជ្រៅនៃព្រះដែរត្បិតបើមិនមែនជាវិញ្ញាណដែលនៅក្នុងខ្លួនមនុស្សទេនោះតើមានអ្វីនឹងស្គាល់សន្តានមនុស្សនោះបានហើយបើមិនមែនជាព្រះវិញ្ញាណនៃព្រះនោះក៏គ្មានអ្នកណាស្គាល់សន្តានព្រះបានដែរឯយើងរាល់គ្នាយើងមិនបានទទួលវិញ្ញាណរបស់លោកីទេគឺទទួលព្រះវិញ្ញាណដែលមកពីព្រះវិញដើម្បីឲ្យបានស្គាល់អស់ទាំងព្រះគុណដែលព្រះបានផ្ដល់មកយើងហើយយើងក៏និយាយពីសេចក្តីទាំងនោះឯងមិនមែនដោយពាក្យសម្ដីដែលប្រាជ្ញាមនុស្សបានបង្រៀនទេគឺដោយពាក្យសម្ដីដែលព្រះវិញ្ញាណបង្រៀនវិញព្រមទាំងផ្ទឹមពន្យល់សេចក្តីខាងឯវិញ្ញាណដោយសារសេចក្តីខាងឯវិញ្ញាណផងប៉ុន្តែមនុស្សខាងសាច់ឈាមគេមិនទទួលសេចក្តីខាងឯព្រះវិញ្ញាណនៃព្រះទេពីព្រោះជាសេចក្តីល្ងងល្ងើដល់គេក៏រោគស្គាល់មិនបានដែរត្បិតត្រង់ឯសេចក្តីទាំងនោះត្រូវពិចារណាយល់ខាងវិញ្ញាណវិញឯមនុស្សខាងវិញ្ញាណវិញគេពិចារណាយល់គ្រប់ទាំងអស់បានតែមិនត្រូវអ្នកណាពិចារណាខ្លួនឡើងត្បិតតើអ្នកណាបានស្គាល់គំនិតនៃព្រះអម្ចាស់តើអ្នកណានឹងបង្រៀនត្រង់បានតែយើងរាល់គ្នាមានគំនិតជារបស់ផងព្រះគ្រីស្ទវិញ